ហេអ្នកនាងទៅតែមលុទីនេះមែនកុំរំអីខ្ញុំមិនធ្វើបានអ្នកនាងទេអ្នកមិនមែននៅក្នុងកាយភ្នែកខ្ញុំទេតែអ្នកនៅក្នុងបេះដូងខ្ញុំតែម្ដងពេលទៅដល់ផ្ទះកុំភ្លេចឈប់កញ្ចក់ណាហើយប្រាប់អ្នកនៅក្នុងកញ្ចក់នោះថាខ្ញុំស្រឡាញ់អ្នកចង់ឈួតទៅហើយមានសងសារនៅបានមានអីខ្ញុំចង់ដឹងណាតើបរមមួយណាមានផលសំណងទៅណោះខ្ញុំមានសំណងទៅប្តីទៅហើយ Hãy subscribe.